ាត់មិញបាត់អាយអាយបាត់គាត់រ៉េបតាំងពីឆ្នាំ2004បាត់ហ្នឹង2004 2006 អូរ៉េបបាទជាព្រោះមែនបាទមានផលិតកម្មតាក់តងហ្នឹងបាទអត់តាមឲ្យអ្នកខ្ញុំចង់ឈៀងជាមកចាប់បានអ្នករួមអរគុណចេញកាន់សុំទុកចេញអីស្នេហ៍ខ្ញុំមិនឲ្យខ្ញុំទៅនេះអូយនិយាយសុំទុកដល់ហ្នឹងបាក់ខែងមែនចាដូចស្អិតល្មួតអោបថោអោបថោរហូតចាអីអូនសុំសុំសុំរក្សាសម្ដាប់ធ្នោមចាយើងជាសិល្បៈការនីសិល្បៈកដល់ពេលយើងសម្ដែងមិនអញហ៎អមេតកុយចិត្តប្រោះណាវិញមកជ្រួតជើមពូធម្មតាជើមដល់ពេលអត់ដៃគូគឺមានលមោហេខ្ញុំមកដល់វិញអញនេះអោបថោលលមោនេះម៉ាត់ទីដល់ពេលទៅផ្ទះវិញអាចម៉ែចូលទៅដឹងបានព្រោះឃើញអោបថោបរហូតអីមកសេកមីស្ទីជប់ឡើងហ្នឹងចេះតែនិយាយយ៉ាងតោនបាទយកបាត់អីដែរចានេះខ្ញុំរើបាត់ខ្លួនឯងមនុស្សស្រីមានសង្សារច្រើនមិនមែនសុទ្ធតែសាចាយ៉ាងនេះគេចាអូយអូយបងម៉ាដូណាខ្ញុំខ្លាចក្បាច់បងឯងណាស់មិញអីក្បាច់នេះចូលនិយាយមិនអាចជើងខាងជើងនឹងទេក្បាច់ជប់ឡើងនិយាយអត់ទេខ្ញុំសុំជ្រើសរើសយកបងអ៊ីបអីទៅយកស្រាសមកផឹកម្លិះឲ្យគេផឹកហ្នឹងស្អីគេស្រាសមកបងអ៊ីបមកខ្ញុំហ៎ចាស្រីស្អាតជាបាត់អីគេមិញមានសង្សារច្រើនមិនមែនសុទ្ធតែសាស្រីមានសង្សារច្រើនធ្វើឲ្យធ្វើតាមនេះស្អីអាមកសស្ដាយតែគេទៅមើលស្លឹងគូតគេហ្មងអត់ទេមកកាមេរ៉ាបើចាប់ខោគាត់ទាំងពីរល្អមើលចាក់អោកអោកមកខោកបួយនេះយើងជ្រួញតិចចានេះជ្រួញបើនេះច្បាស់ពុំចន្ទាអាចមកយកកូនដើមមកតាមពូមិនមើលឃើញពុំហ្គែនជាន់ហ្នឹងនិយាយនេះខុសហើយមិនមែនដើមទេអរេគួយណេះគួយណេះគួយមកផ្ទើឬអត់សូវស៊ីមិញគួយមួយស្រីវិញនេះគួយមួយមីស្រីមិញអរេគួយមួយស្រីវិញថាគួយមកផ្ទើអត់សូវស៊ីឯងគួយមួយមីស្រីវិញមិញលឺសងចាំច្បាស់ចាស់ហ្មងឥឡូវយើងចាត់ចាត់ទុកថានៅតែគុជម្ដងមិញព្រានារីបងព្រានារីកុំទៅចិត្តគ្នាគ្នាអង្គុយទៅព្រោះអីគ្នាឥឡូវជ្រុកទាំងពីរគ្នាមិនដែរឥឡូវជ្រុកទាំងពីរគ្នាណិចគេស្គមសងមែនតាគេអោបមិញសើថាគេដល់ខ្លួនឯងឡើងសងំណាជ្រុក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 ណិចស្គមឯងក្នុងអោបអូកោកអីសុំទោសកម្មវិធីនេះពេលណាបានលេងបាទបងសុំចាប់តាមកណាត់លើបាននៅខាងក្រោមច្បាស់ពេកបងមិនបាច់យកឲ្យពណ៌មានអារម្មណ៍អ្នកមើលចាបងអីនេះដូចតង់តង់ខ្ពស់ហ่าបងអេតោះបានរត់តង់ខ្ពស់ណាស្គយនិយាយបងបងអ៊ីតស្ទាបឯងមកបងអ៊ីតលយតង់ខ្ពស់មកមកពេញមកពេញសុំតងដៃអូនធ្លាប់ផោអូឡាយខោបោកមកអូនមិនដែលធ្លាប់មានសងសាសុំតបងកម្មវិធីខ្ញុំធ្វើនៅស៊ីតអត់ចាំមិនមែននៅវត្តភ្នំទេបងជីវ៉ាអូនចេះណាយកបងកុំជុំកូនតែមកទេគាត់នេះខ្លាចពីជាតិខ្លួនឯងមានមេជុំកិនប្រេប្រដឹងតែបាទកុំទៅតែបែរលេខផៅមកបែរលេខផៅមកមើលឃើញអូនអូខ្លាំងបាទជឿកំពុងឲ្យដល់បាទកំពុងអស់កន្លែងបាទអស់កន្លែងជឿបាទស្អីគេនេះកិនអូនក្នុងផ្លូវអាក្រក់ពេក
យើងមកហត់ចូលមើលមុខមនុស្សស្រីមានសង្សារច្រើនមិនតែចឹងសៅវ៉ាដូចបងកាន់ឡើយបេងដងអូនក៏មានអូបងដើរចាំស្មឹងស្មុំទោះបីអូនទៅលោកមានប្រវត្តិមានសង្សារពីមុននោះក៏ឈប់ខ្វល់ហេដៃលើដៃលើដៃលើគេដៃលើហូតតាមបាទដៃលើមែនមនុស្សសាវាឡើយបែកពីមួយទៅមួយក៏ប្រួយនិយាយទៅឲ្យទៅចំណេញបងប្អូនគាត់បងនិយាយទៅនិយាយទៅមនុស្សនឹងគឺជារូបនេះមកហើយអូនចង់ប្រគល់ឲ្យក្រុមយ៉ាបាទធ្វើតាមបាទធ្វើតាមបាទធ្វើតាមបាទបាទទៅធ្វើតាមបាទដាក់ចេញចេញបាទធ្វើតាមធ្វើតាមបាទធ្វើបាទឥឡូវបើធ្វើក្បាច់នឹងចំក្រោយឈ្នះខ្ញុំធ្វើបាទបាទធ្វើបាទធ្វើបាទមិនទេមិនទៅខែមិនទាន់ធ្វើចាចានិចនិចធ្វើកម្មវិធីថ្ងៃនេះលែងមានមុខខ្ញុំដែរកុំខត់គេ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 អូនចេញកុំខត់គេហេចាំមើលម៉ៃទេបងម៉ៃគេអូយដល់ឋាននោះលោកអើយលោកអាបើខាន់ម៉ៃមកចេញអត្តន័យឲ្យមើលជំរាបសួរម៉ៃក្មេងអាចើម៉ៃក្មេងជំរាបសួរតន់ខ្ញុំឯងតន់ខ្ញុំតន់ឯងអង្គុយសិនឯងមកគាត់ខាងនេះវិញគាត់ខាងនេះវិញនេះមីងឯងនេះមីងបាទមកចង់ស៊ីមីងឯងចង់ស៊ីមីងឯងទៀតអត់ខ្ញុំមានអារម្មណ៍ថ្ងៃនេះរកគេជួយញ៉ៃញ៉ៃមកដល់ត្រានេះអូដដែលឡើងដដែលបាទយកបាត់អីឥឡូវតមិសេនិចមកតុំខ្លាចមនុស្សប្រុសមានសង្សារច្រើនមិនមែនសុទ្ធតែសាវ៉ាដល់បាត់ទៅយកណាគេយកណាមួយឯងសង្ហាមយ៉ាងហ្នឹងកុំយកមីងឥឡូវយកមនុស្សប្របាមិនយកមរឹងបាចង់យកសេះមែនយកសេះមកតែជាមួយសេះម្ដងបញ្ជាក់ជាមួយសេះអញ្ញានេះអត្ថភាពឲ្យអេទីអ្នកចុះបាទបាទអេពេលអសិនពេលអសិនគេមានមូលហេតុពេលអសិនអើយមកនិយាយចឹងទេដៃថាមិនដែលធ្លាប់អូតដោះចង់បាត់នេះគ្នាកលកៃឡើងចង់មកចាអើយគ្រប់បាទចើមមានបំអើប៉ុណ្ណេះងកៃប្រាំជីវ៉ាខ្លាចថាអូនមិនកៃហ្នឹងអេខាត់កាយគេនិយាយចេះជុំយំទៀតទៅបានទេឯណាមកស្អីគេណាស់ហ្នឹងមៀងមេឈប់ខោចិត្តទីអាណាតារាគេជួធូធូបងអើយធ្វើបានចិត្តចុះធ្វើបានចិត្តចុះបងណាពីទៅខំគិតបងក្នុងផ្លូវអាក៏ហើយតារាគេជួមកអត់ចាញ់មនុស្សប្រុសកណ្ដាមកដល់មិនមិនសុខតែចិត្តសាវាដូចអូនគិតឡើយពេញក្នុងបងក៏មានតែមួយប្រុសអូនដូចចិត្តស្មងស្មុកទុំបីបងក៏អត់មានប្រវត្តិមានមិត្តស្រីរាប់មិនអងទូឈប់ខ្វល់អេទុំបីបងមានសង្សារច្រើនក៏បងមិនមែនព្រាននេះរីឡើយបែកពីមួយទៅមួយ
ចង់ហើយបើយកបាក់ដែរមានទុលម្នាក់នោះបាក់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 នេះដែលបងចង់ប្រគល់ឲ្យបាទកុំអោចាញ់អេអេអរេឈប់ឈប់ខ្ញុំអត់ដឹងមកធ្វើដូចនេះមិញអីម៉េចគេមកវិញមីងវាមកមកអោបទេវិញអត់ទៅធ្វើដូចមកដល់ណាហោកមិញអូជន់ជើងកែងអូមកជើងកែងជន់ចង់បាត់តាណាបាត់អីហេបាត់សេះមិនហើយអឺអឺឡើងស្រាក់ដល់ខាងនេះបាទស្រាក់ដល់ខាងនេះយល់ទេយល់ទេយល់ទេប៉ណ្ណាប៉ណ្ណឹងហីប៉ណ្ណាប៉ណ្ណឹងខូចពូចតើឥឡូវនេះប៉ណ្ណាគ្នាទៅខ្ញុំយក40ម៉ែត្រវោះវ៉ាត់អូបាយគេវ៉ាត់ស្ទុងអីគេវ៉ាត់កំពួនអ្នកណាខ្ពួនអ្នកណាទៀតចាចាំមិនបានកន្លះទឹកទេគេម៉ាដូណាហ្នឹងអីគេអូយសុំហោះលោកឈើមួយចាំមិនចាញ់ទេចាតែនេះទីលៀនតែគេណានិយាយមានអាយខំអើខ្លួនឯងអើខ្លួនឯងអូអើខ្លួនឯងនេះទៅរើដែរអូអាបកាក់អូយអូយលោកអាលោកវល់ហ្នឹងណាអូយហ៎នោះសាក់ពេកខ្មាស់នោះឆាគេគេវ៉ាត់ស្ទងអាសេះសោះមកមើលគេថាជើមកលើគេពេញកន្លោះគេមើលចង់វ៉ាត់ស្ទងមើលតើខ្នាតវាប៉ុណ្ណាតិចមួយហ្នឹងអរេបងបែបមីចាញ់ម្ដងហ្នឹងចាញ់ភ័យរៀលរឿងវ៉ាត់នេះហ្នឹងតែអាននៅណេះមួយទៀតនេះចាំមីសួរបាច់ហៅវាឡើងឯង You can choose Mr. Madonna and Miss It តោះតើទេរ៉ូណាគេយកមកដល់ណាបានតាអើយអញបានតែកែនឹងដេអត់ទេអញបាទជិះដេអីវើយដល់ណាគេតម្រូវស្រាប់ទាំងអស់ហ៎ If you choose Mr. Madonna maybe you ដេអង់លីអនអើយអង់លីស្ទើរទាន់ស៊ូវិញ maybe you die អឺ you die បើភេមិនស្លាប់អើយវាមិនដែរ you like this one you want lele with me $5 okay $5 free wifi Free Wi-Fi, free taxi. $5, you can talk. $2, go. I go to with you, okay? $2. Yeah, you want go toilet with me? Toilet. Toilet, you understand? With him. Yeah. Yeah. Are they? Yeah, I had my pen. I had the dice. Apple. Oh. Hey. What here, Joel? អើយមិនបាច់ទេអ្នកនិយាយក្រោយមិនបាច់ទេសុតហុកមកមីក្រូប្រយ័ត្នជាប់ជីតោះម្ដងនេះជិះមើលអាជើងពីថាមិនខ្លះតោះចាប់ដើមជើងវត្តអីក៏ជើងវត្តអី You like seen this one? Which one? What song you like? Follow me. You understand? អូតាមគាត់ You understand អាក្ដិនអាខ្មៅអាត្រៃទៅចឹងបាទមែនទេYeah, mi sae. អរគុណ។ជួយជួយ you print your wife come ទីនេះ។អូ you say with your wife go to home. But you know with me, okay, you lay with me, you understand? But អូបាទស្អីគេបាទនេះ។ហ៎?
Follow you. I follow you. Okay. Okay. Yeah. Very good. You money for you too much. Sam loi. Yai yai yo mach mrong teak ke si a mach dang. Ah yai de khu ti mai. You follow him but you can hit him. Sai ke a hit him. Okay. Phi sa ai Portugal mai na. Ta. Okay, let's go. Ba. 25 years and my life is still trying to get up this great big hill of hope. Thời ca tu cho nó này. For a destination. I realized quickly when I knew I should that this book of is this brotherhood of men. For whatever I need. And so I take this time when I time my head and it's getting all up what's in my head. And I, are you feeling a little peculiar? Sick in the morning, I step outside and I take a deep breath and I get real high and I scream from the top of my lungs, what's going on? Keith, Keith, top. And I said, hey, yeah, yeah, hey, yeah, yeah. I said, hey, what's going on? But I said, hey, yeah, yeah. I said, hey, what's going on? Pon ke vaila, pon ke vaila. Oh, bang internet guy. Oh my God, so I cry. I cry all the time. I thought this and I pray, oh my God, do I pray? I pray every single day for revolution. And I take in the money and I step outside and I take a deep breath and I get real high and I trip on the top of my lungs. Oh, like what's going on? I'm going to go with the deer again. I say, hey, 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 hey. I said, hey, what's going on? When I said, hey, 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 hey. I said, hey, what's going on? Oh, by the way, man. เนี่ยบอกเอ็ดกดปุ่มเนี่ยกดปุ่มครับบอสนะฮะได้ชับจับไม่กดได้เอาไอ้ล้องส้มโตข้าได้เก๊กันแหละกระดาษบอสก็จะมาใส่ทำเธอใจให้นะแต่ข้าได้ฮอตมองแต่พัดอ้อนี่อ้อมองเงือบอ่ะโอ้ยเนาะอุ้ยเอ๊ะนั่นจะช่วยส้มโตส้มโตส้มโตไหมส้มโตส้มโตเลยส่วนส้มโตส้มโต you know don't be fly you know don't you know don't don't don'tYeah, what is this? What is this? Chest? No, this is the dong and dong. Dong, yeah. Dong, dong. Yeah, okay, you can kiss me. Yeah, okay, one more. No. Chà mơ tới, chà mơ tới, chà mơ vẹt cái đó. Bạn chà ọc con chân, tự cắn tì lại. Thực bạp khi em bánh á. Chà mơ, chà mơ. Chà mơ. Dùng bọn anh đại ổn. Bọn idol nhóm liệt trầy ai ca. Liệt trầy ai ca, bạn vô hàng nào đại.
បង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 សាហាវមកទៀតអេគេអត់រកាដល់របស់ខ្ញុំ4ទល់2ហើយថ្ងៃនេះកម្មវិធីពិសេសគេយកតែអ៊ីនទើបបងក៏បានតែបងសុំជួយចាំមើលមិញអាណាគេនេះហ៎អាជើមអាជើមអូអាជើមអូចាំមើលចាំមើលកាប់មួយហក់មួយអាឡាក់មួយអូរបស់វើយវើយមែននៅពីមុខហ្នឹងអាដូចទិញម៉ោងអាអឺអាប្រុសជាឯងសឹមខ្ទួយអាប្រុសហេអមីកម្មវិធីអីគេដូចកម្មវិធីអាចជិះទួទេបាទចិត្តសុខសមាបាទអរេអាចជិះទួទេបាទអរេអរេអរេមិញមិញអត់មានដោទេនិយាយទៅគឺមិញអត់មានដោទួហ្មងចាបាត់បាត់បាត់បងបាត់ណាគេដែរត្រីឯកាបាត់ជើមត្រីឯកាបាត់លឿនអត់ចេះជឿប្រាប់តិចសត់ទៅស្លូបាទចឹងចឹងខ្ញុំផ្ដើមដំបងហ្មងតិនអត់តិនខ្ញុំព្រមផ្ដើមទៅបរោះមុខសិចបាត់តិនបាត់ហើយតប្រាំ3 2 1យំជើណាងហើយតោនៅទីណាហើយមាននឹងទេថាបងនេះសែនឯកាពេលដែលគ្មានអូនគាត់ធ្វើកែបកាដល់ខ្ទួយមកតែស្មាននេះថាមិនថាមិនបើនិយាយថាមនុស្សទៅគេចៃបានចៃទួបានយកគាត់មកយកហើយនឹងបងអូនបងមិនអាចឃ្លានឡើយយករត់ធ្វើឲ្យធ្វើតាមអវលមកវាអត់វាតើអូននៅទីណាឬមកហើយទេវិញក៏មានមេតែចិនចាចោលមកមានអាឡៃគ្រប់រឿងកន្លងចង់ចាំនៅចាំទេថ្លៃបងមិនអាចបំភ្លេចអូនបានឡើយគេអត់ដល់ដល់ណៃទេអត់ຕົកទេអត់ຕົកទេហើយចាំមកចាំមកអត់មានຕົកគាត់ទៅវិញគាត់ទៅវិញម៉ែមិនຕົកគេចាំតែបើមើលដល់ច្បាស់លាស់ខឹងដៃខាងនោះគេខាងនោះអ្នកចាប់ដល់ពេលខ្ញុំអត់ដឹងផងខ្ញុំចាប់ដៃខាងនេះគាត់ទៅវិញអត់ចាប់បងអត់ជួយគ្នាចាំអត់មានទៅជួយវិញគាត់ធម្មតាចាសូមចាសីរងបាទនេះបាត់នឹងជើងតទៀតហ៎ជើងតអរទេបើកើនវាក់ខ្លួនឯងបែធ្វើតាមកដល់បាត់នេះជើងបាត់ហ្នឹងតើអូននៅទីណាឬបងហើយទេឬក៏មានមេដាច់ចិត្តចាក់ចោលបុកគ្មានអាឡៃគុព្រៀងអនុងសៅរីចាក់ចាំងនៅចាំទេថ្លៃបងមិនអាចបំភ្លេចអូនបានឡើយចប់ចប់ថប់ផ្លែថប់អើយអូយអូយ come on baby ឡើងហៀទឹកមាត់ហៀទឹកមាត់ឆ្ងល់នេះខ្វាក់អីលេងហៀទឹកមាត់ឃ្លានទេឡើងហៀទឹកមាត់និយាយនេះខ្វាក់អីលេងឲ្យបងឲ្យអត់ទេសោះឡើងហៀទឹកមាត់ឲ្យបងតាណាលេងចឹងគាត់អងអស់ហ្មងអរគុណអូនណាតើសំជែងតែ6ឡើងមកកានវេទិកាដើម្បីទៅជួបតាមបទវគ្គហ្នឹងណាគេដែរសំដាយទៅជួនពេញចិត្តជាងគេល្អជាងគេចាំតែដៃមានតែម្នាក់ឯងឈ្នះនៅក្នុងវគ្គនេះហោះដេញពីអ្នកទី1ពេលចិត្តអ្នកទី1តែដៃបាទអ្នកទី2អ្នកទី3អ្នកទី4អើយមុនតំបានស្រេចហ្នឹងគាត់ប្រាប់ហើយនេះលក្ខការសង្កាត់នេះមុនតំបានស្រេចហ្នឹងមុនដំបូងមកថតពួកខ្ញុំអ្នកលេងទៅឯងអ្នកអាចឈើមយកលុយទៅសោកទាំងអស់
មកមានវាទៀតនេះដល់អ្នកទី5អ្នកទី6ជើស្រមន់វគ្គនេះអ្នកដែលសម្ដែងល្អជាងគេគឺអ្នកទី4បាទលោកជើមិញលោកជើមលោកសលិតជើមចា៎យើងស្រោវិញការវគ្គមុនមានពីរអ្នកដែលបានម្នាក់មកបន្ទុកហ៎ចាអ្នកបានពីរបន្ទុកបានកញ្ញាសេនិចហើយនឹងនាងគាត់បាទអញ្ចឹង3អ្នកនឹងប្រកួតនៅវគ្គក្រោយជ្រៀងហ្រងសម្ដែងទៅអីក៏បានហើយយើងជម្រុញចេញម្នាក់ទុកតែពីរអ្នកធ្វើវគ្គបដាច់ព្រាត់បាទអញ្ចឹងទាំង3អ្នកត្រូវចាក់ចេញពីកម្មវិធីណាបាទអរគុណបាទនេះបាទអ្នកនេះឲ្យសម្រាប់បានដើម្បីវគ្គក្រោយប្រកួតជ្រៀងហ្រងសម្ដែងទៅអីក៏បានហើយដើម្បីទៅជន់តែដៃបាទអរគុណអ្នកទាំងពីរផងដែរដែលបានចូលរួមបាទកម្មវិធីរបស់យើងនៅក្នុងវគ្គនេះក៏សូមបញ្ញាសម្រាប់ឲ្យផ្លិតសិនបាទ